ក្រោយពេលដែលពិធីបុណ្យត្រូវបានបញ្ចប់ទៅប្រិមិត្តជាទីមេត្រីព្រមមានមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់តាមដានជាមួយ NC Channel ដើម្បីទទួលបានព្រមមានថ្មីៗសូមចុច Subscribe ឬជាវនឹងរូបកណ្ដឹងអរគុណសូមជម្រាបលា